ចាត់ចែងលុយកាក់បែបណាកុំឲ្យខ្វះខាតរាល់ចុងខែពិសេសពេលជិតដល់បុណ្យទានធំៗសប្តាហ៍ថ្ងៃនេះមានមនុស្សមួយចំនួនដែលប្រឈមនឹងបញ្ហាឬពិបាកចាត់ចែងលុយកាក់របស់ខ្លួនឲ្យបានល្អជាហេតុធ្វើឲ្យចាយលុយសល់ថ្ងៃឬដាច់យ៉ៃនៅរាល់ចុងខែដូច្នេះហើយដល់ពេលមានបុណ្យទានធំៗម្ដងនឹងឈានដល់ការខ្ចីលុយពីបងប្អូនមិត្តភ័ក្តិនិងអ្នកដទៃជាដើមពួកគេនឹងតែងតែធ្វើបែបនេះជារៀងរាល់ខែរហូតដល់ក្លាយទៅជាទម្លាប់ធ្លាក់ខ្លួនចូលទៅក្នុងបំណុលដែលមិនដឹងខ្លួនតោះមកដឹងពីគន្លឹះខ្លះៗដើម្បីសម្រួលដល់ការចំណាយជាប្រចាំនិងអាចរីករាយពេលមានបុណ្យទានម្ដងពិសេសគឺពេលភ្ជុំបិណ្ឌខាងមុខដោយសារបរិបត្តិនៃការរស់នៅក្នុងអំឡុងពេលការរាលដាលនៃជំងឺ Covid-19យើងទាំងអស់គ្នាក៏មិនភ្លេចការពារខ្លួននិងវិធានការការពារសុខភាពគឺ3 ការពារដើម្បីធានាថាសុខសប្បាយទាំងអស់គ្នា 1. បង្កើតការការពារជាមុនដោយដកប្រាក់សន្សំបម្រុងទុកមុនពេលចំណាយពេលមានកម្មវិធីបុណ្យទានប្រាក់សន្សំបម្រុងទុកដែលអាចចាយបានក្នុងរយៈពេល6 ខែអ្នកមានម្ចាស់ការផ្នែកហិរញ្ញវត្ថុសម្រាប់មនុស្សដែលមានលំនឹងសេដ្ឋកិច្ចស្រាប់អ្នកគួរទុកខ្លួនអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកជាអាទិភាពនៅពេលដែលលោកអ្នកបើកប្រាក់ខែឬក៏បានចំណូលពីអាជីវកម្មមកភ្លាមរឿងដំបូងដែលត្រូវធ្វើនោះគឺដកលុយសន្សំមុនធ្វើការចំណាយអ្នកអាចដកប្រាក់សន្សំយ៉ាងតិចបំផុត 5-10% នៃចំណូលប្រចាំខែឬលើសពីនេះទៅតាមលទ្ធភាពរបស់បុគ្គលម្នាក់ក្នុងករណីមានកិច្ចការជាបន្ទាន់ឬអាសន្នណាមួយអ្នកមានប្រាក់អាចយកប្រើការបានដោយមិនចាំបាច់ចាំតែខ្ចីគេប្រើមុន 2.បែងចែកចំណាយឲ្យបានច្បាស់លាស់និងកុំចាយទៅតាមចំណង់ការរៀបចំផែនការនៃការចំណាយប្រចាំខែឲ្យបានច្បាស់លាស់គឺធានាសុវត្ថិភាពសម្រាប់ទ្រព្យធនរបស់ខ្លួនបានសំណួរងាយៗចំពោះខ្លួនឯងថាតើក្នុងមួយខែអ្នកចំណាយលុយអស់ប៉ុន្មាននិងដកអស់ប៉ុន្មានលើអ្វីខ្លះលើពីចំណូលដែលខ្លួនរកបានដែរឬទេហើយមានទុកសម្រាប់សន្សំអត់ក្នុងករណីចំណាយលើពីចំណូលប្រកាសណាស់អ្នកនឹងជំពាក់បំណុលគេអញ្ចឹងកុំឲ្យអស់លុយសល់ថ្ងៃឬឈានដល់ការខ្ចីលុយពីសាច់ញាតិឬអ្នកដទៃគឺមិនត្រូវចាយលុយទៅតាមអារម្មណ៍ឬតាមតែចំណូលចិត្តពេកដូចជាទិញខោអាវស្បែកជើងថ្មីច្រើនពេកក្នុងមួយខែអត់ឈប់ទិញទូរស័ព្ទដៃទំនើបថ្លៃដូរម៉ូតូឬបង់រំលស់និងទិញរបស់របរសន្តិរនិយមជាដើមដែលមិនចាំបាច់ជាពិសេសចាយលុយបែបហឺហាបែបអ្នកមានទាំងខ្លួនឯងកំពុងខ្វះខាតនៅឡើយ 3. ការវិនិយោគនិងបង្កើនចំណូលឲ្យបានច្រើនច្រកគួរធ្វើការវិនិយោគលុយរបស់អ្នកឲ្យបានត្រឹមត្រូវនិងមានប្រភពចំណូលច្រើនច្រកបន្ទាប់ពីសម្រាប់ពីការងារពេញម៉ោងលោកអ្នកអាចរកការងារក្រៅម៉ោងធ្វើបានខ្លះទៅតាមចំណេះដឹងនិងជំនាញរបស់បុគ្គលខ្លួនឯងរៀងខ្លួននិងត្រូវអភិវឌ្ឍជំនាញរបស់ខ្លួនឲ្យខ្លាំងជាងមុនដើម្បីបង្កើនប្រភពចំណូលបន្ថែមពីលើប្រាក់ខែហើយត្រូវចេះថ្លឹងថ្លែងអំពីហានិភ័យនិងប្រើប្រាស់លុយរបស់ខ្លួនលើការវិនិយោគឬទ្រព្យសកម្មដែលមើលទៅអាចធានាសុវត្ថិភាពអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះបើចូលចិត្តកុំភ្លេចចុច like និង share ផងណា